ៅអានាមានផ្លូវណាទៀតបើយកជាមើលផ្លូវខាងស្ដាំផងណាមកអត់ដឹងច្រកវិញណាវិញណាបើអត់មានផ្លូវហ្នឹងមានតែផ្លូវដែលយើងដែលវាងពីពីវាវែងមកបាទផ្លូវហ្នឹងចប់មានតែផ្លូវហ្នឹងហើយស្ងាយណាស់មកទៅផ្លូវគិតគៀងឡើងកាច់កាច់មើលស្ដាំយកតិចនេះយកនោះនេះខាងស្ដាំដៃនេះយកមកខាងស្ដាំដៃអូមានមានផ្លូវនេះមួយទៀតនេះក៏មកពីផ្លូវអូផ្លូវ2ស្ដាំដៃយកបាត់អូតាមផ្លូវនេះចាំមើលវិញអត់ដល់ទេអូគេដល់ហើយនឹងតែដល់នេះមិនក៏ដល់ផ្លូវម៉ាញ់ទៅរកមិនស្រួលជាបាត់តែនេះគឺទៅទៅតែយកតឹកតែនេះទៅដល់ផ្លូវស្រួលទៅទៅបាទអាយោមកយកជប៉ុនមកដាក់ទូតអាយោ
នោះញុកដល់នោះបាទកូននេះឆ្មាដល់ដែរទៅដល់ខ្លួនផ្លូវនៅក្នុងព្រៃយកមិនវាងមកខាងនេះទៅខំឡើងមកលើមកឆេងដៃបានយំឆេងដៃនេះបានឆេងដៃបានហ្នឹងអីចុះThank you.
ដើរយកបានត្រង់ទីទីនេះទៅត្រាល់អូរឿងបានណាមានយើងដើរយើងដាក់ដាក់ទូកឲ្យដាក់ញាប់វាឡានទៅគុយនេះទៅដល់វាអាចកាត់បន្ថយបានហើយដាក់ជួយមកស្រួលទៀតតាមស្មូសັດអត់មកដើរទេផ្លូវនេះនេះសឹកខ្លាំងណាស់យ៉ាងនេះមកដល់ទៅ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 ផ្លូវនោះដូចផ្លូវធំហ្នឹងផ្លូវនេះមែនទេផ្លូវដល់ដល់ផ្លូវតែសឹកខ្លាំង